សាលិកិតសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសអបអរសាទរខួបទី110ទិវាអន្តរជាតិនារី8មីនាឆ្នាំ2021សូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈព្រះធេរៈនុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះករណាជាអង្គម្ចាស់ និងសំដេចព្រះមហាក្សត្រត្រីជាទីគោរពសក្ការៈសំដេចលោកជំទាវឯកឧត្តមលោកលោកស្រីជនរួមជាតិជាទីស្នេហាក្នុងឱកាសខួបលើកទី110ទិវាអន្តរជាតិនារី8មីនាឆ្នាំ2021ខ្ញុំនិងភរិយាពិតជាមានមោទនភាពសូមផ្ញើសាសាចូលរួមអបអរសាទរជូនបងប្អូនជនរួមជាតិ បងប្អូនកូនក្មួយនារីនៅទូទាំងប្រទេសជាមួយនឹងសេចក្តីស្រឡាញ់នឹករលឹកជាពិសេសអំណរគុណចំពោះការចូលរួមសហការទប់ស្កាត់ប្រកបដោយប្រសិទ្ធភាពនឹងទទួលបានជោគជ័យចំពោះការឆ្លងជំងឺ Covid-19 ចូលក្នុងសហគមន៍កន្លងមកក្នុងនាមរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាទូលព្រះបង្គំខ្ញុំនិងភរិយាសូមសម្តែងគារវៈភក្តីភាព នឹងកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតថ្វាយសម្តេចព្រះវររាជមាតាជាតិខ្មែរនិងព្រះករណាព្រះបាទសម្តេចព្រះបរមនាមនរោដមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទិសករៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គទាំងទ្វេតែងតែយកចិត្តទុកដាក់អំពីសុខទុក្ខនិងជីវភាពរបស់កូនចៅព្រះអង្គពិសេស ការលើកកម្ពស់សមភាព gender របស់ស្ត្រីនិងក្មេងស្រីកម្ពុជាទូលព្រះបង្គំខ្ញុំនិងភរិយាសូមគុណបុណ្យព្រះរតនត្រ័យទេវតារក្សាព្រះមហาสវេតិឆាត់ដែលជាបារមីនៃអតីតព្រះមហាក្សត្រខ្មែរគ្រប់ព្រះអង្គព្រមទាំងវត្ថុស័ក្តិសិទ្ធដែលរក្សាព្រះរាជាណាចក្រកម្ពុជាតាមជួយប្រោះព្រំថែរក្សាព្រះអង្គទាំងទ្វេ ទួតទួលបានព្រះរាជសុខភាពបូរីបូព្រះពលៀងមមួនព្រះបញ្ញាញានភ្លូថ្លាដើម្បីគង់ជាមលប់ដលត្រជាដល់ប្រជាជនរៀសគ្រប់រូបនៅទូទាំងព្រះរាជាណាចក្រកម្ពុជាឆ្នាំនេះប្រទេសកម្ពុជាពុំបានរៀបចំយុទ្ធនាការតិវានារីអន្តរជាតិ8មីនាដោយបណ្ដាឆ្នាំកន្លងទៅទេដោយសារតែបញ្ហាកូវីដ19 ដែលនៅតែបន្តរីករាលដាលហើយតម្រូវឲ្យមានការចូលរួមសហការទាំងអស់គ្នាតុបស្កាត់តាមវិធានការរបស់អង្គការសុខាភិបាលពិភពលោកនិងក្រសួងសុខាភិបាលប្រធានបាត់ស្ត្រីនិងការអភិវឌ្ឍក្នុងបរិការកូវីដ19ពិតជាមានអត្ថន័យនិងសារៈសំខាន់ឆ្លើយតបទៅនឹងបរិការសេដ្ឋកិច្ចនិងសង្គមក្នុងអំឡុងនៃការរីករាលដាលជំងឺកូវីដ19 ហើយបងハាញអំពីការចូលរួមយ៉ាងសកម្មរបស់ស្រ្តីក្នុងកិច្ចអភិវឌ្ឍនៅគ្រប់កម្រិតគ្រប់វិស័យនិងគ្រប់កលៈទេសៈស្របតាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដែលស្រ្តីជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចនិងសង្គមជាតិឆ្លៀតក្នុងឱកាសនេះខ្ញុំព្រះករនាខ្ញុំសូមថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិន ដែលតែងតែយកចិត្តទុកដាក់ជួយបានតរិពេលវេលាជាពិសេសបានផ្តល់នៅវັດសាំងការពារជំងឺកូវីដ19ដល់ប្រជារាជជនអាចាកម្ពុជាបច្ចុប្បន្នកម្ពុជាបាននឹងកំពុងធ្វើការចាក់វ៉ាក់សាំងតាមគោលដៅដែលបានក្រុងទុកទាំងនៅរាជធានីទាំងនៅតាមខេត្តទាំងស៊ីវិលទាំងកងកម្លាំងប្រដាប់អាវុធប្រកបដោយលក្ខណៈបច្ចេកទេស តាមការណែនាំរបស់ក្រសួងសុខាភិបាលទុនតឹមនេះខ្ញុំសូមកោតសរសើរចំពោះក្រសួងកិច្ចការនារីក្រសួងស្ថាប័នពែពួនវិស័យឯកជនសង្គមស៊ីវិលដៃគូអភិវឌ្ឍនិងអង្គការជាតិអន្តរជាតិដែលបានចូលរួមអនុវត្តគោលនយោបាយលើកកម្ពស់សមភាព gender និងការពង្រឹងភាពអងអាចដល់ស្ត្រីនិងក្រុមស្រីយ៉ាងសកម្ម សម្្រាច់បាននៅលັດតផលជាទីមោទនៈសូមបងប្អូនប្រជាពលរដ្ឋចូលរួមថែរក្សាសន្តិភាពដែលជាមូលដ្ឋានគ្រឹះឈានទៅសម្្រាច់បាននៅចាក់ខោវិស័យកម្ពុជាឆ្នាំ2050បងប្អូនជួនរួមជាតិជាទីមេត្រីជានិច្ចកាលរីដដ្ឋាភិบาลបានយកចិត្តទុកដាក់ក្នុងការបង្កើនសមាមាត្រស្ត្រីក្នុងស្ថាប័នសាធារណៈដើម្បីឲ្យស្ត្រី បានជើរួមកាន់តែច្រើនឡើងក្នុងការដឹកនាំនិងធ្វើសេចក្តីសម្រេចទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដែលធ្វើឲ្យចំនួនស្ត្រីនៅក្នុងស្ថាប័ននីតិបញ្ញត្តិមានការកើនឡើងគួរឲ្យកត់សម្គាល់ពី1អាណត្តិទៅ1អាណត្តិទៀតក្នុងស្ថាប័ននីតិប្រតិបត្តិស្ត្រីជីអุปនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការមានការកើនឡើង ក្នុងវិស័យមុខងារសាធារណៈចំនួនមន្ត្រីរាជការជាស្ត្រីកើនឡើង32%នៅឆ្នាំ2007ដល់41%នៅឆ្នាំ2020ហើយសមាមាត្រស្ត្រីជាមន្ត្រីរាជការក្នុងតួលេខនេតីធ្វើសេចក្តីស្រេចបានកើនឡើងដល់24%នៅឆ្នាំ2019នៅថ្នាក់ក្រោមជាតិមានស្ត្រីជាអភិបាលខេត្ត២រូបស្ត្រី ជាអភិបាលក្រុងស្រុកខណ្ឌ6រូបនិងស្ត្រីជាមេខុំចៅសំកាត់កើនឡើងពី42រូបនៅឆ្នាំ2002ទៅ130រូបឆ្នាំ2017ចាប់ពីឆ្នាំ2006ស្ត្រីក្នុងកងកម្លាំងប៉េសកកម្មរក្សាសន្តិភាពអង្គការសហប្រជាជាតិមានចំនួន387អ្នកក្នុងចំណោមកងកម្លាំងសេរ៉ុប7040អ្នក វិស័យសេដ្ឋកិច្ចតាមរបាយការណ៍វេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2019បានបង្ហាញថាកម្ពុជាស្ថិតនៅលំដាប់ទី25ក្នុងចំណោម153ប្រទេសបើធៀបកាលປີឆ្នាំ2014ដែលស្ថិតនៅលំដាប់ទី77ក្នុងចំណោម142ប្រទេសមានន័យថាស្រ្តីកម្ពុជាបានចូលរួមយ៉ាងសកម្ម ហើយមានកាលានវតិភផ្នែកសេដ្ឋកិច្ចភ ieck ច្រើនស្ត្រីចូលរួមកម្លាំងពលកម្មមានអត្រា79%និងស្ត្រីជាម្ចាស់អាជីវកម្ម61%ភ ieck ច្រើនអាជីវកម្មຂະຫນາດមីក្រូຂະຫນາດតូចនិងមធ្យមការអប្រົມនិងបណ្ដុំមណ្ឌលវិជាជីវៈក្នុងឆ្នាំសិក្សា2019-2020កុំលៀត gender នៅក្នុងវិស័យអប្រົມត្រូវបានកាត់បន្ថយនៅគ្រូកម្រិត ដែលមានការកើនឡើងនៅកម្មវិធីអាហាររូបកកដល់សិស្សនិស្សិតក្រីក្រជាពិសេសសម្រាប់ក្មួយក្មួយនិរិនិស្សិតជាស្រីដែលបានចូលរៀនបរិញ្ញាបត្រផ្នែកវិជ្ជាសាសបច្ចេកវិទ្យាវិស្វកម្មសិល្បៈឆ្នៃប្រឌិតនិងគណិតវិទ្យាបានកើន17កណ្ដោសញ្ញា4%នៃចំនួនសរុប27កណ្ដោសញ្ញា1%ក្នុងស្ថានភាព Covid-19 វិស័យអប់រំតម្រូវឲ្យមានការផ្លាស់ប្តូររបៀបរបបសិក្សាទាំងស្រុងពីការសិក្សានៅក្នុងថ្នាក់ទៅជាការសិក្សាពីចម្ងាយតាមប្រព័ន្ធ electronic អង្គភាពហឹង្សាលើស្រ្តីនិងក្មេងស្រីរីរដ្ឋាភិបាលបានបង្កើតយន្តការច្បាប់គោលនយោបាយផែនការសកម្មភាពជាតិនិងវិធីនានាជាច្រើនដើម្បីឆ្លើយតបចំពោះអំពើហឹង្សាអង្គភាពហឹង្សាគ្រប់រូបភាពទៅលើស្រ្តីនិងក្មេងស្រី ថ nee. ្មីថ្មីនេះផែនការសកម្មភាពជាតិស្ដីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រី2019-2023ត្រូវបានអនុម័តនិងប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការតាមវិធីផ្ដល់សេវាជំនួយជួយផ្នែកច្បាប់ដល់ស្ត្រីនិងក្មេងស្រីក្រីក្ររងគ្រោះដោយអង្គភាពហិង្សានិងអង្គភាពរំល وب សេបសន្តិវៈបាននៅកម្ពុជាសហការជាមួយគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជា ដោយប្រាក់ប្រាសថាវិការជាតិចំនួន500លៀនរៀលក្នុងមួយឆ្នាំតាមរយៈក្រមព្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីក្រមមេធាវីស្ម័កចិត្តគឺក្រមមេធាវីសម្ដេចតាចោហ៊ុនសែនបានចូលរួមផ្តល់សេវាផ្នែកច្បាប់ជូនស្ត្រីក្រីក្ររោងក្រោះដោយអំពីហង្សាប្រចាំនៅក្របរីធានីខេត្តទាំង25កិច្ចការពីសង្គមនិងសុខុមាលភាពស្ត្រីអត្រាមរណភាពមេដា កុមារអាយុក្រោម1ឆ្នាំនិងកុមារអាយុក្រោម5ឆ្នាំបានធ្លាក់ចុះគួរឲ្យកត់សម្គាល់កម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសចំនួន10ក្នុងពិភពលោកដែលសម្ដែងបាននៅសូចនាករសំខាន់សំខាន់ទាក់ទងនឹងសុខភាពមាតាកុមាររួមទាំងការទប់ស្កាត់ការរីករាលដាលនៃមេរោគអេដនិងជំងឺអេដមុនការកំណត់នៃគោលដៅអភិវឌ្ឍសហសហវត្តកម្ពុជា រីរដ្ឋភិបាលនៅតែបន្តការវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមេនផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំហើយរីរដ្ឋភិបាលកំពុងដំណើរការយ៉ាងសកម្មក្នុងការរៀបចំយន្តការប្រតិបត្តិឧបត្ថម្ភសាច់ប្រាក់ថ្នាក់ឃុំសង្កាត់នៅទូទាំង25រាជធានីខេត្តជាស្ដែងការវិធីនេះបានផ្តល់ប្រាក់ឧបត្ថម្ភចំនួន38,898លាន 520,000រៀលដល់ស្ត្រីមានផ្ទៃពោះនិងកុមារក្រោម2ឆ្នាំបានចំនួន175,383នាក់បងប្អូនជនរួមជាតិជាទីមេត្រីពេលនេះផលប៉ះពាល់នៃវិបត្តិ COVID-19 មកលើសេដ្ឋកិច្ចកម្ពុជានិងពិភពលោកនៅតែបន្តដូច្នេះគន្លងថ្មីក្រោមទស្សនៈទានថ្មីក្នុងកិច្ចអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គម ប្រកបដោយបរិយាប័ន្នដើម្បីសម្្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយជ័យរាភិបដែលមិនຕົកនឹងតាមម្នាក់ឲ្យនៅឯកោគឺជាស្មារតីនៃផែនការស្តារសេដ្ឋកិច្ចកម្ពុជាក្រៅវិបត្តិជំងឺ Covid-19 និងយុទ្ធសាស្ត្រចាត់តកោនដំណាក់កាលទី4របស់រីដរថាភិបាលដើម្បីឈានទៅសម្រេចចាក់ខោវិស័យកម្ពុជាឆ្នាំ2050ក្នុងនាមរីដរថាភិបាល ខ្ញុំព្រះករុណាខ្ញុំសូមស្នើគគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍសង្គមស៊ីវិលនិងវិស័យឯកជនព្រមទាំងប្រជាពលរដ្ឋគ្រប់រូបរួមគ្នាបដោតការយកចិត្តទុកដាក់ទៅលើចំណុចអាទិភាពដូចខាងក្រោមទី1បន្តពង្រឹងសាមគ្គីភាពនិងឯកភាពជាតិថែរក្សាសន្តិភាពស្ថិរភាពនយោបាយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងហេរញ្ញវត្ថុ បន្តជំរុញចលនាជាតិប្រយុទ្ធនឹងជំងឺ Covid-19 ដើម្បីធានាសុខុមាលភាពជីវភាពប្រកបដោយរបដីរបស់ប្រជាជននិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចទី2ពង្រឹងវិសាលភាពក្របដណ្ដប់នៃប្រព័ន្ធគាំពារសង្គមរួមទាំងសុខុមាលភាពស្ត្រីនិងក្មៃស្ត្រីជាមួយនឹងការអនុវត្តនៅរាល់កម្មវិធីជួយសង្គមនានាទី3 បន្តពង្រឹងភាពអង្អាចផ្នែកសេដ្ឋកិច្ចដល់ស្ត្រីតាមរយៈការបង្កើនការយល់ដឹងនិងអភិវឌ្ឍអាជីវកម្មដល់ស្ត្រីការអភិវឌ្ឍអាជីវកម្មខ្នាតមីក្រូខ្នាតតូចនិងមធ្យមពង្រឹងកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងបរិយាប័នហេរិងវត្ថុទី4អភិវឌ្ឍមូលធនមនុស្សនិង Digital ជាពិសេសសម្រាប់ស្ត្រីនិងក្មេងស្រី តាមរយះការបង្កើនការវ te ិនិច្ឆ័យលើការអប្រុមនិងការអភិវឌ្ឍជំនាញក្នុងវិស័យបច្ចេកវិទ្យា Digital និងការអប្រុមផ្នែកវិជ្ជាសាស្ត្របច្ចេកវិទ្យាវិស្វកម្មសិល្បៈឆ្នៃប្រឌិតនិងកណិតវិទ្យាទី5បន្តធានាលើការការពារសិទ្ធិដោយស្មើភាពដល់ស្រ្តីតាមប័យស្រ្តីអាចធ្វើសេចក្តីសម្រាប់ຈັດនៅគ្រប់កម្រិតជួយដល់ស្រ័យរាល់ឧបសគ្គនានាដែលរើសអើងចំពោះស្រ្តី ក្នុងការចូលរួមធ្វើសិក្ខាស្តីសម្្រាច់នៅក្នុងស្ថាប័នសាធារណៈនៅក្រុងកំពរិតនឹងក្នុងវិស័យនយោបាយ6លើគម្ពុជាសិលធម៌សង្គមតម្លៃស្រ្តីនិងគ្រួសារកម្ពុជាតាមរយៈការពង្រឹងការអនុវត្តកម្មវិធីចិញ្ចឹមកូនបែបវិជ្ជមានវប្បធម៌អហិង្សានិងការបង្កើនការวินិយោគលើការអនុវត្តផ្នែកការសកម្មភាពចិត្តស្ដីពីការទប់ស្កាត់អំពើហិង្សាលើស្រ្តី2019 2023ឲ្យបានទទួលលំទូលលាយទាំងផ្នែកជាតិនិងផ្នែកក្រមជាតិទី7ពង្រឹងយន្តការកំណិយភាពសម្រាប់សមភាព gender របស់ក្រសួងស្ថាប័ននៅគ្រប់កម្រិតតាមរយៈការអភិវឌ្ឍសមត្ថភាពនិងប្រព័ន្ធត្រួតពិនិត្យនិងវិដំឡៃប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពក្នុងនាមរីរដ្ឋាភិបាលខ្ញុំសូមអញ្ជើញដល់បងប្អូនជំនួយរួមជាតិនិងក្រុមគ្រូសា សូមចូលរួមគាំទ្រគោលនយោបាយសមភាព gender ដើម្បីបង្កកលានុវត្តភាពឲ្យស្ត្រីនិងក្មេងស្រីបានចូលរួមយ៉ាងសកម្មពេញលេញព្រមទាំងទទួលបានផលផលពីកិច្ចអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចនៅគ្រប់ជំនាន់នឹងទៅអនាគតជាទីបញ្ចប់សូមជួនពោសម្ដេចលោកជំទាវអាយ៉ាដមលោកលោកស្រីគួយៗនិស្សិតកម្មការិនី បងប្អូនជនរួមជាតិជាទីស្រឡាញ់សូមជៀសផុតពីជំងឺកូវីដ -19 និងសូមប្រកបដោយពុទ្ធពលនិងពលទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបរិភិញ្ញៈកុំបីឃ្លៀងឃ្លាតឡើយថ្ងៃច័ន្ទ10រោចខែផល្គុនឆ្នាំជូតទោសៈពុទ្ធសករាជ2564ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី8 ไฮมีนี้ชนะมปีปอนมาภัยมวยฮอนแซน